ដើម្បីទទួលបាននូវវីដេអូថ្មីៗសូមចុចទៅលើពាក្យ Subscribe ឬចុចទៅលើសញ្ញាកណ្ដឹងជាការស្រេច។សូមអរគុណ។សូមជូនរឿងនិទានខ្មែររឿងខ្មោចនាងសូផាភាគទី2ដែលជាភាគបញ្ចប់។លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តសាជាថ្មីមកកាន់ Channel រឿងព្រេងខ្មែរជាបន្តទៀតហើយនេះគឺជារឿងនិទានភាគ2ដែលប្រិយមិត្តតែងតែសំណូមពរខ្ញុំបាទគឺរឿងខ្មោចនាងសុផាឥឡូវនេះបានដល់ភាគបញ្ចប់ហើយដូច្នេះចង់នឹងថាតើរឿងនេះមានអត្ថន័យខ្លឹមសារបន្តទៀតយ៉ាងណាដែរនោះសូមមើលអារម្មណ៍លោកអ្នកនាងនិងប្រិយមិត្តតាមដានដូចតទៅនៅយប់ដែលខ្មោចនាងសុផាលងពូម៉ូតូឲ្យជូននាងមកផ្ទះនោះគឺដើម្បីមករកកូនរបស់នាងប៉ុណ្ណោះទេតែនាងមិនបានដឹងទេថាកូនរបស់នាងត្រូវគេយកទៅដាក់នៅមណ្ឌលអស់តាំងពីនាងស្លាប់ថ្ងៃដំបូងមកម្ល៉េះដោយកើតទុកមិនសុខចិត្តរកកូនមិនឃើញនាងក៏ទៅផ្ទះរបស់អ៊ំនីដែលមើលកូនឲ្យនាងពីមុនដើម្បីសួររកវិញនៅយប់ដដែលនោះបន្ទាប់ពីពូម៉ូតូដប់ចេញទៅផុតឆ្កែនៅម្ដុំនោះលូឲ្យរហឹមធ្វើឲ្យអ្នកនៅទីនោះខ្លាចមិនមានអ្នកណាម្នាក់ហ៊ានចេញមកក្រៅនោះទេយប់នោះអ៊ំនីគេងតែពីរនាក់ជាមួយនឹងកូនប្រុសរបស់គាត់ម្នាក់ឈ្មោះថាបូចំណែកឯប្ដីរបស់គាត់ទៅការក្មួយនៅឯស្រុកបាត់ហើយកំពុងតែគេងលក់សុបិនស្រួលផងស្រាប់តែអ៊ំនីត្រូវដឹងខ្លួនឡើងវិញដោយសារមានគេហៅចំឈ្មោះគាត់ល្វើយល្វើយអ៊ំនីអ៊ំនីគ្រាន់តែឮភ្លាមគាត់មានអារម្មណ៍ថាព្រឺសម្បុលជាខ្លាំងហើយសំឡេងនោះគឺកាន់តែឮច្បាស់ឡើងច្បាស់ឡើងដែលធ្វើឲ្យគាត់រឹតតែស្គាល់សំឡេងនោះគឺជាសំឡេងរបស់សុផានេះឯងគាត់ចាប់ផ្ដើមបែកញើសជោកពេញក្បាលហើយទាញភួយក្រឡុំក្របតាំងពីក្បាលដល់ចុងជើងហើយក្នុងចិត្តបួងសួងបន់ស្រន់កុំឲ្យខ្មោចសុផាមកលងគាត់តែបន្តិចក្រោយមកក៏ឮសំឡេងដើរតឹបតឹបជុំវិញកន្លែងគេងរបស់គាត់ដែលធ្វើឲ្យអ៊ំនីរឹតតែភ័យមាត់ទន្ទិញរោគតែធរសោតបន្លិចបន្លប់ចុះឡើងចុះឡើងដើម្បីបន្លប់ដើម្បីបន្លប់ភៀភ័យខ្លាចរបស់គាត់តែពេលនោះខ្មោចរបស់សុផាមិនតន់ទៅណាទេក៏មកអង្រួនជើងរបស់គាត់ហើយនិយាយថាអ៊ំងើបឡើងងើបឡើងអ៊ំនិយាយជាមួយខ្ញុំបន្តិចទៅមើលកូនខ្ញុំគេយកទៅណាបាត់អស់ហើយអ៊ំអ៊ំឯងអត់មើលពួកវាទៀតទេមែនទេអ៊ំអ៊ំនេះគាត់មិនហ៊ានឆ្លើយតបទៅវិញនោះទេហើយខ្មោចរបស់សុផាក៏និយាយបន្តទៀតថាអ៊ំខ្ញុំដឹងថាអ៊ំមិនតន់សម្រានទេអ៊ំជួយប្រាប់ខ្ញុំមើលគេយកកូនខ្ញុំទៅណាហើយខ្ញុំរកពួកវាអត់ឃើញទេនិយាយចប់ខ្មោចរបស់នាងយំឡើងលាន់ពេញបន្ទប់ក៏ប៉ុន្តែគ្មានអ្នកណាម្នាក់ឬក្រៅពីអ៊ំនីនោះទេចំណែកឯកូនប្រុសរបស់គាត់វិញដេកលក់ធ្វើមិនដឹងទោះបីជាដាស់យ៉ាងណាក៏មិនព្រមងើបដែរដោយអត់ទ្រាំពុំបានគាត់ក៏តបទៅវិញថាអឺកូនឯងមិននៅជាមួយនឹងអ៊ំទៀតទេពួកគេទៅនៅមណ្ឌលអស់ហើយពួកគេនៅទីនោះបានសុខណាស់គេឲ្យរៀនឲ្យសូត្រទៀតផងឯងកុំបារម្ភអីហើយឯងទៅវិញទៅពីមុនមកអ៊ំអត់ដែលធ្វើបាបឯងទេដូច្នេះឯងកុំមកលងអ៊ំអីអ៊ំសុំអង្វរទៅវិញទៅនាងបន្ទាប់ពីនិយាយចប់សំឡេងយំធ្ងន់ធ្ងរនិងសំឡេងចម្លែកទាំងអំបាលម៉ានក៏បាត់អស់ទៅលុះបានយូរបន្តិចអ៊ំនេះគាត់គិតថាប្រហែលជានាងទៅវិញហើយមើលទៅទើបគាត់បង្ហើបភួយបន្តិចលបមើលរំពេចនោះគាត់បិះតែនឹងលួសប្រលឹងស្លាប់ព្រ
ព្រោះគាត់ឃើញមុខរបស់សុផានៅគៀកជាមួយនឹងមុខរបស់គាត់ហើយនាងក៏និយាយមកកាន់គាត់ទៀតថាអរគុណអ៊ំអរគុណណាស់ដែលព្រមជួបខ្ញុំខ្ញុំលាអ៊ំសិនហើយណានិយាយចប់នាងក៏រលីបាត់ពីផ្ទះរបស់អ៊ំនីទៅម្ដងនេះអ៊ំនីមិនចាំឲ្យដេកលក់ខ្លួនឯងនោះទេ ព្រោះគាត់ភ័យជាមួយនឹងខ្មោចរបស់សុផាតតែសន្លប់តែម្ដងលុះដល់ព្រឹកឡើងទើបគាត់និយាយរឿងនេះប្រាប់កូនរបស់គាត់ហើយដេកឈឺអស់ជាង1អាទិត្យទើបត្រឡប់មកជាធម្មតាវិញប៉ុន្មានថ្ងៃមកនេះនៅម្ដុំផ្ទះរបស់សុផាដែលនាងធ្លាប់រស់នៅកាលពីនៅរស់នោះមានហេតុការចម្លែកចម្លែកកើតឡើងជាច្រើនហើយមានអ្នកខ្លះទៀតនោះក៏ត្រូវបានខ្មោចសុផាលងជាបន្តបន្ទាប់ដែរ នៅយប់មួយម៉ោង5:00ជាម៉ោង9ជាងបូដែលជាកូនប្រុសរបស់អ៊ំនីគេបានជិះម៉ូតូត្រឡប់ពីរៀនភាសាអង់គ្លេសវិញតែម្នាក់ឯងលុះជិះម៉ូតូមកដល់ចិត្តផ្ទះទៅហើយក៏ស្រាប់តែម៉ូតូរបស់គេបែកកង់ធ្វើឲ្យគេមិនអាចជិះបន្តទៅមុខទៀតបាននោះឡើយហើយគេក៏ចុះបណ្ដើរម៉ូតូវិញការពិតបូគឺជាមនុស្សមិនសូវចេះខ្លាចខ្មោចប៉ុន្មានទេ បើទោះបីជាម្ដាយរបស់គេប្រាប់គេអំពីរឿងខ្មោចសុផាមកលងគាត់ក៏គេនៅតែមិនសូវជឿនោះដែរនៅយប់នោះពិតជាចម្លែកខ្លាំងណាស់ព្រោះផ្ទះដែលនៅម្ដុំនោះបិទទ្វារបិទភ្លើងអស់រលីងសូម្បីតែភ្លើងបំភ្លឺផ្លូវក៏មិនមានបើកនោះដែរបោបណ្ដើរម៉ូតូបណ្ដើររអូបណ្ដើរតែម្នាក់ឯងលុះដើរទៅដល់មុខផ្ទះរបស់សុផាស្រាប់តែបោភ្ញាក់ឲ្យក្រញ៉ាំង ព្រោះគេមានអារម្មណ៍ថាដូចជាមានដៃត្រជាអ្វីម្យ៉ាងមកចាប់ស្មារបស់គេជាប់ដែលជាហេតុធ្វើឲ្យគេស្រីវខ្លួនជាខ្លាំងនៅពេលគេងាកទៅក្រោយរកមើលគឺមិនឃើញមានអ្វីនោះឡើយហើយក៏បន្តដើរទៅមុខទៀតប៉ុន្តែដើរមិនបានប៉ុន្មានជំហានផងក៏ស្រាប់តែឮសំឡេងមួយនិយាយនៅពីក្រោយខ្នងរបស់គេថាបូមកពីរៀនវិញហើយមែនទេ តើប្អូនសុខសប្បាយជាទេគ្រាន់តែឮសំឡេងនោះភ្លាមគេក៏នឹកឃើញរឿងដែលម្ដាយរបស់គេនិយាយអំពីការដែលខ្មោចសុផាមកលងគាត់ហើយសំឡេងដែលគេឮអំបាញ់មិញនេះគឺជាសំឡេងរបស់ខ្មោចសុផាច្បាស់ក្រឡែតម៉ូតូរបស់បូបណ្ដើរមិនទៅមុខនោះទេគេក៏បណ្ដួលម៉ូតូចោលហើយបំរុងនឹងរត់ប៉ុន្តែគេរត់មិនរួចនោះឡើយ ដោយសារតែមានដៃដ៏ត្រជាក់មួយមកចាប់កដៃរបស់គេជាប់ដៃដែលចាប់កដៃរបស់គេនោះគឺជាដៃរបស់ខ្មោចសុផាដែលពន្លូតយ៉ាងវែងចេញពីមាត់បងអួយផ្ទះរបស់នាងមកលុះបូឃើញដូចនេះក៏បាត់បងភាពក្លាហានដែលថាមិនចេះខ្លាចខ្មោចនោះអស់រលីងហើយក៏និយាយសុំអង្វរទៅកាន់ខ្មោចសុផាថាបងបង បងសុផាខ្ញុំពីមុនមិនដែលធ្វើអាក្រក់នឹងបងទេសូមបងដោះលែងខ្ញុំទៅខ្មោចសុផាមិនបានធ្វើជារូបរាងអាក្រក់ដូចដែលនាងបានលោកអ្នកលក់តៅហ៊ូនោះទេតែគ្រាន់តែនាងពន្លូតដៃវែងយ៉ាងដូចនេះក៏ធ្វើឲ្យបូបិះតែនឹងលួសប្រលឹងទៅហើយតែបន្ទាប់ពីបានស្ដាប់សម្ដីរបស់បូដូចនេះហើយនាងក៏លែងដៃរបស់គេឲ្យទៅទៅ ពេលនោះបូរត់ទៅផ្ទះយ៉ាងលឿនដោយមិនយកម៉ូតូរបស់គេទៅនោះទេលុះពេលគេទៅដល់ផ្ទះហើយឪពុកម្ដាយរបស់គេឆ្ងល់ខ្លាំងណាស់ព្រោះឃើញគេរត់ឡើងត្រហេបត្រហបហើយមិនឃើញម៉ូតូទៀតពួកគាត់ស្មានតែចោលប្លន់ក៏សួរទៅបូតែបូក៏ប្រាប់វិញថាគេបានបណ្ដួលម៉ូតូចោលនៅមុខផ្ទះរបស់នាងសុផាហើយប្រាប់ឲ្យឪពុកម្ដាយរបស់គេទៅយកម៉ូតូផង ក៏ប៉ុន្តែគេមិនបានប្រាប់ថាខ្មោចសុផាលងគេនោះទេទាល់តែឪពុកម្ដាយគេទៅយកម៉ូតូមកដល់ផ្ទះហើយទើបគេហ៊ានប្រាប់ថាគេទុកម៉ូតូចោលដោយសារតែខ្មោចសុផាលងព្រឹកឡើងបូក៏ខ្ចល់ជាប់ពេញខ្លួនហើយអង្គុយសំកុកនៅមុខផ្ទះដោយមិនបានចេញធ្វើការនោះទេ លោកឃើញដូចនេះហើយមីងម្នាក់មានឈ្មោះថាមីងខួចដែលគាត់កំពុងតែឈរលាយគ្រឿងលាហាលគាត់ឆ្ងល់ហើយក៏សួរមកកាន់បូថាអេម៉េចហើយក្មួយបូអត់ទៅធ្វើការទេអីថ្ងៃនេះហើយចុះយ៉ាងម៉េចក៏មកស្លក់ម្លេះពេលបូលឺដូចនេះហើយគេក៏ឆ្លើយតបទៅវិញថាអូថ្ងៃហ្នឹងអត់ទៅធ្វើការទេមីងខ្ញុំអត់ស្រួលខ្លួនមកប្រយុទ្ធមិញខ្មោចបងសុផាលងខ្ញុំមីងខួចនិយាយទៅវិញថា
ចុះក្រែងថាមិនខ្លាចខ្មោចអីក្មួយឥឡូវជឿឬមិនជឿថាខ្មោចសុផាធ្លាប់លងមនុស្សច្រើនអ្នកហើយនៅទីនេះហើយប្រហែលកាលពីគេនៅរស់ម្ដាយក្មួយឯងធ្លាប់មើលកូនឲ្យគេហើយមើលទៅបានជាគេចេះមកលងដូចនេះពេលនោះគេក៏តបទៅវិញថាអូមីងខ្ញុំមិនខ្លាចទេបើខ្ញុំខ្លាចមែនខ្ញុំជឿដូចម៉ែខ្ញុំហើយមីងខួចឮដូចនេះអស់សំណើចណាស់ក៏និយាយបន្តទៅវិញថានៅមាត់ខ្លាំងទៀតក្មួយនេះ មើលមកឡើងស្លាក់អស់ហើយមើលទៅមីងប្រហែលជាទៅនិមន្តលោកមកសូត្រមន្តហើយព្រោះអីអ្នកនៅទីនេះនាំគ្នាខ្លាចខ្មោចសុផាគ្រប់គ្រប់គ្នានៅថ្ងៃបន្ទាប់មីងខួចនឹងអំនីហើយនឹងអ្នកនៅម្ដុំនោះក៏បាននិមន្តព្រះសង្ឃមកសូត្រមន្តឲ្យដល់ខ្មោចសុផាដើម្បីកុំឲ្យនាងមកលងគេលងឯងទៀតប៉ុន្តែវិញ្ញាណរបស់សុផាបានចេញបាត់តាំងពីយប់ដែលនាងលងបូមកម្លេះ វិញ្ញាណរបស់នាងក៏តែលតោលទៅដល់កន្លែងដែលនាងស្លាប់វិញដែលធ្វើឲ្យអ្នកដំណើរដែលឆ្លងកាត់ទីនោះជួបនៅហេតុការខ្មោចលងសាជាថ្មីនៅយប់មួយឡានដែលបើកបុកសុផាកាលពីមុននោះក៏បានជិះមកផ្លូវនេះម្ដងទៀតតែមិនមែនបើកដោយម្ចាស់ដែលបុកពីមុននោះទេប៉ុន្តែបើកដោយបុរសចំណាស់ម្នាក់វិញ្ញាណរបស់នាងមានអារម្មណ៍ដឹងព្រោះឡាននោះ ប្រឡាក់ស្នាមឈាមរបស់នាងទោះបីជាម្ចាស់ឡានខំលុបលាងយ៉ាងណាក៏មិនជ្រះដែរសុផានាងមិនខ្វល់ថាណោណាជាម្ចាស់ឬមិនមែននោះទេសំខាន់គឺនាងរកឡានណាដែលបុកនាងឲ្យស្លាប់នោះតាល់តែឃើញរួចមកខ្មោចរបស់នាងក៏ហោះចូលទៅក្នុងឡាននោះនៅពេលដែលខ្មោចរបស់សុផាចូលទៅដល់ភ្លាមនៅក្នុងឡានក៏ចាប់ផ្ដើមចុះត្រជាក់យ៉ាងចម្លែកបើទោះបីជាអ្នកបើកបរខំបន្ថយម៉ាស៊ីនត្រជាក់ក្នុងឡាននោះយ៉ាងណាក្ដីក៏មិនអន់ត
កឡាននោះជាមនុស្សចាស់ទើបគាត់មិនសូវខ្វាយខ្វល់ច្រើនដោយគិតថាមកពីគាត់ធ្លាប់ឮក្មេងនិយាយបន្លាចគ្នានៅពាកអញ្ចឹងអញ្ចឹងទើបធ្វើឲ្យគាត់ស្រមើស្រមៃឮនៅពាកបែបនេះហើយម្យ៉ាងទៀតគាត់គឺជាអ្នកធ្វើធរធ្វើទៀនទើបមិនសូវខ្លាចអ្វីច្រើននោះទេហើយក៏បន្តបើកឡានរហូតដល់ផ្ទះទៅឲ្យតែនៅពេលដែលបរិសុទ្ធចំណាស់ម្នាក់នេះយកឡាននោះមកជិះគឺតែងតែឮសំឡេងដដែលនោះជានិច្ចកាលហើយគាត់ក៏ចាប់ផ្ដើមមានអារម្មណ៍មិនស្រួលនៅក្នុងចិត្តប្រកបជាមានរឿងអ្វីកើតឡើងមិនខានពេលមួយបរិសុទ្ធចំណាស់ម្នាក់នោះបើកឡានចេញពីកន្លែងធ្វើការរបស់គាត់នៅវេលាយប់ម៉ោងប្រហែលជា10ជាងគាត់បើកឡានតែម្នាក់ឯងនោះទេហើយពេលបើកក៏ចាប់ផ្ដើមមានអារម្មណ៍ថាចម្លែកចិត្តជាខ្លាំងព្រោះគាត់ម្ដងនេះគឺមិនត្រឹមតែឮសំឡេងប៉ុណ្ណោះទេគឺគាត់ឃើញទាំងរូបតែម្ដងគឺគាត់ឃើញខ្មោចនាងសុផាអង្គុយនៅបាំងខាងក្រោយនៃកៅអីរបស់គាត់ហើយសម្លាប់មកកាន់គាត់ទាំងទឹកមុខគួរឲ្យខ្លាចថែមទៀតផងដោយសារតែគាត់ជាអ្នកចេះខាងធរអាផងនោះទើបគាត់អាចធ្វើចិត្តរបស់គាត់មិនឲ្យភ័យតក់ស្លុតបានប៉ុន្តែគាត់ឆ្ងល់ខ្លាំងណាស់តើគាត់ទៅបៀតបៀនជីវិតរបស់នាងតាំងពីអង្កាលណាមកបានជានាងមកតាមគាត់រហូតយ៉ាងដូច្នេះហើយគាត់ក៏ដាច់ចិត្តឈប់ឡានសិនហើយសួរទៅកាន់ខ្មោចសុផាថាអេនាងពីមុនមកខ្ញុំធ្វើអ្វីខុសដាក់នាងបានជានាងមកតាមលងបន្លាចខ្ញុំបែបនេះទៅវិញខ្មោចសុផាក៏តបទៅកាន់គាត់វិញថាធ្វើអ្វីខុសមែនទេឡាននេះធ្លាប់បានបុកយើងស្លាប់ហើយរត់គេចឯងដឹងទេយើងមានកូនពីរនាក់ដែលត្រូវចិញ្ចឹមទៀតពួកគេនៅតូចតូចណាស់ឥឡូវយើងស្លាប់ហើយតើអ្នកណាជាអ្នកទទួលខុសត្រូវបើទោះបីជាឯងមិនមែនជាអ្នកធ្វើក៏ដោយក៏គ្រួសាររបស់ឯងជាអ្នកធ្វើដែរបើសិនជាមិនមានអ្នកមកទទួលខុសត្រូវលើរឿងនេះទេនោះយើងនឹងសម្លាប់អ្នកណាក៏ដោយដែលមកជិះក្នុងឡាននេះទាំងអស់បន្ទាប់ពីគាត់បានឮនៅសម្ដីបែបនេះហើយគាត់ក៏តបទៅកាន់នាងវិញថាអូសូមនាងកុំធ្វើបាបគ្រួសារខ្ញុំអីខ្ញុំសន្យានឹងនាងថាខ្ញុំនឹងរកអ្នកប្រព្រឹត្តមកឲ្យឃើញមិនថាអ្នកនោះជាកូនឬក៏ជាចៅរបស់ខ្ញុំទេខ្ញុំនឹងឲ្យគេមកទទួលខុសត្រូវលើរឿងនេះ
sôm nếng cùng bà rộng ấy. Cảm ơn mọi sốp hả, bạn sẽ đạp xâm đầy rồi bỏ bỏ rõ châm nà mà nẹ nụ hỏi nếng có bạn sẽ ngọc chật. Hai cơ rồi lệ bạt rút chánh bị khăn ông lan nụ tử. Lúc bếp bác lan một đọc tìa vinh hỏi, quát có hai cơ rộng cửa xa quát chánh một. Hai cơ bạn đánh đáu rút nét đại bác lan bốc kê sạp nụ. Môn đầm bốn, nẹp tìa rồi bỏ quát chứ ngọt khăn nà. Hai nôm khăn nếp rõ cái cực khăn nìa. Tụ bây quật nè dây bạp thá, khmoy mộc nè dây bạp quật có mình miên nè nà chư nụ đài. Lúc đòi bếp chế tè xùa dù dù tử, con bọc bơ rồi bỏ quật có đặt chất xa rập hiệp thà. Luôn cư chì nè bốc niềng. Quật có bàn bạp con bọc rồi bỏ quật ao tờ xa rập hiệp. Bọn tái trơ bạp bôn rồi bỏ quật bạc đê xa chào. Bụi rừng ní, cạc là dù khai nà mộc hời. Hời có mình miên nè nà đăng nụ đài. Bọn tái quát mình prôm nụ tỷ. Bốn cứ nơi tại đánh đáu ai con pro rộ bỏ quát tư xa rập hiếp đo đài. Nơi tỷ bóng phót, con quát có prôm tư xa rập hiếp tố công ho rộ bỏ luôn nơi châm buộc mốc bồ lì. Bồ lì miên ca chung ngơ chìa khẳng. Bồ vi con lo hồ tớ chán khai nà mộc hời. Đòi xa tại rục chun bóng co mình khứng. Bộ kế có nơi tại bần tố ca sao chiều đo xa vật xa vang đo đài. Có bọn tái, nếu bếp đã khuyến chút bằng có bàn một xa rập hiệp đối chân ế, bộ kế có bàn có sang xâm nồm rưỡng bằng chút tư tổ là cá, chắc cá tự tâm để tệ về thi rồi bỏ cho bạp. Cảm ơn bạn đang rưỡng đi hỏi, nẹ chật kháng, đã nơi chật bà tia rồi bỏ sổ phá, có bàn xa sống ôi cổ xa rồi bỏ bỏ rõ châm nà nụ, dù khu mên tiền bí một chân châm. Đầu xâm án thá, quát chia mà nụ lọ, chê tù tù khó trời. Hỏi có bàn xa sống từ căn tổ là cá, cắt bàn thoi tố, châm buộc con bỏ rộ bỏ quạt đài. Bà sân chỉ quạt prôm dục mênh tiếng bí một chân châm. Tài tụ bây chìa giang nà có đáu chì bạp nơi tay chì chì bạp nơi tì bòm phốt. Con rộ bỏ sổ phà tiếng bí nẹ nụ. Có trách bàn bỏ rộ châm nà nụ dục một chân châm hơi ao sắc xa riêng sốt rô hô to tử. Châm nách ai phá lỡ đá sổ phà bàn sạp nụ. Có trách bàn nẹ nơi mà đồm nụ tư nị bùn lục một sốt mùn. Phụ bốn ai đó không ai rộ bỏ sổ phá, đam bây cùng ai niếng một lồn kế lồn ai tiền. Cảm ơn một, tiếng nơi mà đông phía rộ bỏ niếng, nâng nơi mà đông phía đại niếng bàn xa lạp có lên miên lưu đầm nâng thả không ai lồn tiết hời. Lúc này niếng nâng bây giờ mất nhạc sạp cho tì có rộp nâng chì tì mê trái rương không ai niếng sổ phá vẹp bi đại trong bát bàn lực dược một trong riêng chung lúc này niếng nâng bây giờ mất nơi khăn ông bê ní cậu bàn chiên châu mặt đòi này tì bình chạm tờ hỏi. Bạn hỏi rương ní cư chìa ca sầm nông bố rộp bây giờ mất bạn chìa trả ơn đại hỏi đại trong bát tạm đàn mơ comment rộp bây giờ mất. Hay có chia sẻ đại đa xa tại phố thị mùi riêng dù ơi có bằng tay tựa tại bàn chênh nhập hiệp bì đa xa tại khang nhóm bản ít cứ thả miền cách ca rồi vô bằng tạch bằng tuổi. Bạn hay có miền rương xe xe nâng chơi tay chùm nua chạy chuôn bởi mất bàn đạp sân tứ tùm rộm tại rương nít bàn chạp sọp cực nâng thơ chì video này tiên chuôn bởi mất đạp. Bất sân bàn nơi khăn nông video này miền gần lại nà để khăn nhầm đi tiền tư rư còn nếu không sẽ rương cất đấy miền gần lại lưu rư khóa khá trong chân nếp ra mỗi đại lục niên kết tháp toàn bàn xa xóm rư có trầm tử rư có miền ca chôm chôn nở lời chụp lục niên chìa bàn tỏ tiết nếu khăn nông video gọi gọi nếu khăn nông bên nhầm bàn xôm ở cốn nâng xôm chùm rịp lý chôn bộ lục niên nâng bởi mất xóm bà góp tài nâng sọc sọ bà tập hiếp cổ bê lê nâng cổ tí còn lại.